បាទហើយវីដេអូនេះដែរខ្ញុំអឺនិយាយអំពីអឺ profile បាទអញ្ចឹងមកថាកន្លែងនេះគឺវាបង្ហាញអំពីរូប profile របស់ channel នៃវីដេអូនេះហើយនឹងឈ្មោះរបស់គេនេះបាទអញ្ចឹងបើខ្ញុំចង់ចូលទៅមើលនៅក្នុង channel របស់គេខ្ញុំគ្រាន់តែចុចនៅលើរូបនឹងមកបាទអញ្ចឹងវានឹងលោតចូលទៅក្នុង channel របស់គាត់ហ្នឹងបាទនេះ channel របស់គាត់ហ្នឹងមានអ្នក follow 2នាក់ហើយមានវីដេអូចំនួន4បាទអញ្ចឹងនេះជា channel យើងហៅយើងអាចនិយាយថា channel visitor បាទជា channel សម្រាប់តែយើងចូលមើលអជា profile សម្រាប់តែយើងចូលមើល account របស់គេបាទយើងពេលយើងចូលមើលមកយើងចូលមកយើងឃើញ cover ឃើញ profile គេធម្មតាឃើញវីដេអូរបស់គេធម្មតាតែយើងអាចលុបឬកែកុនឬក៏ធ្វើអ្វីបានផ្សេងទេយើងគ្រាន់តែបានត្រឹមតែមើលបាទយើងបានត្រឹមតែមើល លោកអើយជួយខ្ញុំផងនាងពៅនាងស្លាប់ដួលដេកនៅទីកន្លែង អញ្ចឹងបើយើងចុចកន្លែងហ្នឹងគឺយើងចូលទៅមើល profile គេបាទហើយបើយើងចង់ចូល profile យើងយើងចុចនៅលើរូប profile យើងបាទណាអឺឬក៏មួយទៀត profile យើងគឺយើងអាចចុចនៅកន្លែង link នេះចូលក្នុង profile របស់យើងដែរបាទបាទ OK អញ្ចឹងអរគុណច្រើនសម្រាប់អឺការទស្សនារបស់វីដេអូខ្ញុំបាទនេះបាទជួបគ្នានៅវីដេអូបន្ទាប់។